អ្នកខ្ញុំហួសសកសរឿនៅភូមិជ្រាវឃុំជ្រាវសង្កាត់សៀមរាបខេត្តសៀមរាបចា៎អ្នកខ្ញុំបានចូលក្នុងអង្គការអាគរិសិតតាំងពីឆ្នាំ2014រំរងបានផ្ដល់វគ្គបណ្ដុះបណ្ដាលតាំងពីការរៀបចំដីរហូតដល់ប្រមូលផលហើយនិងសម្ភារៈកសិកម្មការងារប្រចាំថ្ងៃរបស់ខ្ញុំមានដូចជាស្រោចត្រីទឹកស្រោចដកស្មៅពេលល្ងាចបេះបន្លែយកទៅលក់ចូលអង្គការអាគរិសិតនឹងខ្ញុំបានចេះបច្ចេកទេសថ្មីថ្មីដូចជាដាំបន្លែអត់មានជាតិគីមីនិងផ្នែកទីផ្សារចេះកត់ត្រាចំណាយចំណូលហើយនឹងចេះផ្ទេរចំបទពិសោធន៍ឲ្យបងប្អូននៅក្នុងភូមិតាំងពីចូលអង្គការអាគរិសិតនឹងខ្ញុំមានការរៀនចម្រើនផ្នែកបច្ចេកទេសមានប្រាក់ចំណូលអាចទិញបានម៉ូតូ016ចាខ្ញុំគិតថាអង្គការអាគរិសិតបានផ្ដល់បទពិសោធន៍ផ្នែកដាំបន្លែគ្មានជាតិគីមីហើយល្អមែនតើខ្ញុំសូមសំណូមពរឲ្យអង្គការអាគរិសិតជួយបងប្អូនយើងឲ្យមានការរីកចម្រើនតទៅមុខទៀត